ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំបន្តចែករំលែកចំណេះដឹងភាសាបារាំងទៀតហើយនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងលើកយកពាក្យមួយចំនួនដែលយើងឧស្សាហ៍ប្រើប្រាស់ប៉ុន្តែពេលខ្លះយើងនៅតែគិតថាស្រពេចស្រពិលវារៀងច្រឡំឬក៏ស្មុគស្មាញបន្តិចបន្តួចដូច្នេះសូមអ្នកទាំងនេះបន្តមើលជាមួយខ្ញុំនៅក្នុងវីដេអូនេះគឺយើងនឹងនិយាយអំពីentreហើយនឹង parmi តើ entre ហើយនឹង parmi យើងប្រើយ៉ាងដូចម្ដេចធម្មតាអ្នកទាំងអស់គ្នាធ្លាប់ដឹងរួចហើយថា entre គឺចន្លោះមែនទេ entre ប៉ុន្តែន័យរបស់វាគឺអាចលើសពីនឹងឧទាហរណ៍ថា entre deux unités កាលណានិយាយ entre គឺយើងចង់និយាយអំពីវត្ថុឬក៏របស់អ្វីពីរ entre A et B អូខេសូមឧទាហរណ៍នេះ J'ai trouvé une photo entre deux pages du livre ខ្ញុំបានឃើញខ្ញុំបានប្រទះឃើញឬឃើញរូបថតមួយនៅចន្លោះសន្លឹកសៀវភៅពីរអូខេមានថា entre deux pages du livre នៅចន្លោះកណ្ដាស់សៀវភៅពីរទំព័រសៀវភៅពីរអូខេអញ្ចឹង entre កន្លែងនេះគឺវា deux unités deux pages ទំព័រពីរអូខេមានន័យបែបហ្នឹងបន្តមកទៀតយើងប្រើ entre ហ្នឹងក៏អាចប្រើជាមួយនឹងអ្វីផ្សេងទៀតបានដែរឧទាហរណ៍ថា avec un multiple choix ការប្រើប្រាស់ជាមួយនឹងជំរើសច្រើន multiple នោះគឺពហុជំរើស multiple choix ពហុជំរើស on emploie souvent entre ចឹងកាលណាចំនួនច្រើនក៏យើងអាចប្រើ entre បានដែរសូមឧទាហរណ៍ difficile de choisir entre tous ces plats យើងឃើញទេនៅពេលនេះយើងប្រើ entre ប៉ុន្តែមិនមែន deux unités ទៀតទេគឺ tous ces plats មានថា multiple choix ពហុជ្រើសរើសពហុជំរើសអញ្ចឹងយើងឃើញ entre tous ces plats មានថាវាពិបាកជ្រើសរើសtous ces plats នៅក្នុងមុខម្ហូបទាំងនេះពិបាកជ្រើសរើសថាយកមួយណាឆ្ងាញ់មួយណាមិនឆ្ងាញ់ណាអូខេមានន័យចឹងបន្តមកទៀតយើងពិនិត្យមើលផ្នែក parmi គឺ plusieurs unités កាលណាយើងប្រើ parmi គឺយើងនិយាយអំពីរបស់របរឬក៏វត្ថុច្រើនណាវាមានច្រើនវាលើសពី2 plusieurs unités សូមឧទាហរណ៍ J'ai trouvé ce roman parmi les livres de la bibliothèque J'ai trouvé ce roman parmi les livres de la bibliothèque ដែលមានន័យថាខ្ញុំរកឃើញណាសៀវភៅប្រឡោមលោកហ្នឹងនៅក្នុងចំណោមសៀវភៅផ្សេងទៀតណាជាច្រើនទៀតនៅក្នុងបណ្ណាល័យយើងឃើញទេធម្មតានៅក្នុងបណ្ណាល័យគឺមានសៀវភៅច្រើនហើយកន្លែងនេះគឺយើងបញ្ជាក់ថាយើងរកឃើញសៀវភៅប្រឡោមលោកមួយហ្នឹងនៅក្នុងចំណោមសៀវភៅច្រើនទៀតនៅក្នុងបណ្ណាល័យយើងឃើញទេវាពហុវាច្រើនមានន័យបែបហ្នឹងបន្តមកទៀត parmi យើងហ្នឹង parmi peut signifier dans មួយទៀត parmi ក៏អាចមានអត្ថន័យថា dans ក្នុងបានដែរ avec un collectif pluriel ជាមួយនឹងការប្រមូលផ្ដុំមួយដែលមានមនុស្សច្រើនដែលមានគ្នាច្រើនដែលមានវត្ថុអ្វីច្រើនមកសូមឧទាហរណ៍ le voleur a disparu parmi la foule le voleur a disparu parmi la foule មានន័យថាចោរណាចោរលួចចោរហ្នឹងគឺបាត់ខ្លួននៅក្នុងចំណោមមនុស្សនៅក្នុងចំណោមវងមនុស្សឧទាហរណ៍ថានៅតាមដងផ្លូវមួយមានមនុស្សច្រើនពេញទឹកពេញដីចឹងមកស្រាប់តែចោរហ្នឹងក៏រត់ចូលទៅក្នុងហ្នឹងទៅយើងរកអត់ឃើញមានន័យបែបហ្នឹងយើងឃើញទេ plusieurs unités មានវងមនុស្សអីចឹងមកបន្តមកទៀតគឺខ្ញុំចង់បង្ហាញអ្នកទាំងនេះអំពីករណីដែលយើងត្រូវយល់ខ្លះទៀត
ในខាងក្រោមនេះក៏នេះយើងប្រើ entre autre entre autre សូមមើលណាពាក្យហ្នឹងគឺយើងត្រូវប្រើជាមួយគ្នា entre autre វាស្មើនឹង parmi d'autres អូខេ parmi គឺ parmi deux អូខេentre autre parmi d'autres នៃវាស្មើគ្នាណាដូចគ្នា de tout ឬក៏ d'entre tout វាស្មើនឹង parmi tout មានន័យបែបហ្នឹងបន្តមកទៀតខ្ញុំចង់បង្ហាញអំពីការប្រើប្រាស់ខ្លះ plusieurs de mes amis យើងឃើញទេ plusieurs មានថាច្រើន plusieurs de mes amis មានថាមិត្តភ័ក្តិខ្ញុំជាច្រើនណាមានថាមិត្តភ័ក្តិឧទាហរណ៍មានមិត្តភ័ក្តិច្រើនណាប៉ុន្តែនៅក្នុងនោះមានមិត្តភ័ក្តិជាច្រើននៅក្នុងចំណោមមិត្តភ័ក្តិយើងហ្នឹងអូខេធ្វើអ្វីមួយទៅអូខេ plusieurs de mes amis apprennent le français នៅក្នុងចំណោមមិត្តភ័ក្តិខ្ញុំជាច្រើនរៀនបារាំងឧទាហរណ៍ Combien d'entre vous យើងត្រង់នៅពេលយើងសួរថាក្នុងចំណោមអ្នកទាំងអស់គ្នាហ្នឹងតើប្រមាណអ្នកដែរនឹងមកចូលរួមឬក៏នឹងមកធ្វើអ្វីមួយអញ្ចឹងកន្លែងនេះគឺយើងអាចសួរថា Combien d'entre vous យើងត្រង់យើងមិនអាចសួរថា Combien de vous យើងត្រង់បានទេពីព្រោះឧទាហរណ៍យើងមានមិត្តភ័ក្តិច្រើនណាយើងមានក្រុមមួយទៅមានមិត្តភ័ក្តិច្រើនយើងសួរគេនៅក្នុងក្រុមហ្នឹងថាមើលក្នុងចំណោមគ្នាយើងនរណាខ្លះបានចូលរួមកម្មវិធីខ្ញុំណានៅថ្ងៃនេះខែនេះអញ្ចឹងមកអញ្ចឹងយើងសួរគេបែបហ្នឹងយើងអាចសួរថាកុំយើង de vous ទេគឺកុំយើង d'entre vous អូខេបន្តមកទៀត plusieurs d'entre nous ចឹងនៅពេលគេឆ្លើយមកគេឆ្លើយតែមិន plusieurs d'entre nous មិនមែននិយាយថា plusieurs de nous ទេ plusieurs d'entre nous មានថាក្នុងចំណោមពួកយើងនឹងគឺច្រើនហើយមានអ្នកទៅច្រើនអញ្ចឹងឲ្យយល់ណាការប្រើប្រាស់គឺវាបែបហ្នឹងមួយទៀតគឺ beaucoup d'entre នៅពេលយើងអានភ្ជាប់ទៅគឺ beaucoup d'entre វាថាពួកគាត់ជាច្រើនហ្នឹងពួកគេជាច្រើនហ្នឹងអូខេមានន័យបែបហ្នឹងបាទវីដេអូរបស់ខ្ញុំគឺមានប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាអ្នកទាំងនេះអាចទទួលបានចំណេះដឹងថ្មីបន្ថែមទៀតណាដើម្បីបង្កើនសមត្ថភាពភាសាបារាំងហើយយើងជួបគ្នាវីដេអូក្រោយៗទៀត Merci beaucoup